Và sự đây chừngថ្ងៃនេះយើងបន្តមេរៀនរបស់យើងទៀតយើងសិក្សាជាមួយនឹងមេរៀនទី3អំពី adjectives adjective ជាភាសាខ្មែរយើងមានន័យថាជាគុណនាមអញ្ចឹងតើអ្វីទៅគឺជាគុណនាមគុណនាមគេប្រើវាដើម្បីធ្វើអ្វីដែរហើយវាមានពាក្យអ្វីខ្លះដែលយើងសម្គាល់ថាជាគុណនាមបាទអញ្ចឹងនៅក្នុងមេរៀននេះអ្នកទាំងអស់គ្នានឹងសិក្សាជាមួយខ្ញុំហើយស្វែងយល់បន្ថែមអំពីគុណនាមនៅក្នុងមេរៀននេះទាំងមូលអូខេហើយចំណុច A នេះខ្ញុំបង្ហាញអ្នកទាំងអស់គ្នាអំពីរូបភាពមួយចំនួនសិនមុននឹងយើងចូលទៅដល់មេរៀនបាទ A look at Ratha family photo everyone looks different in the photo how are they different A គេឲ្យយើងមើលរូបថតរបស់គ្រួសាររដ្ឋាហើយមនុស្សម្នាក់ៗនៅក្នុងរូបថតនេះគឺមានភាពផ្សេងៗគ្នាយើងមើលថាតើពួកគាត់ខុសប្លែកគ្នាត្រង់ចំណុចណាដែរបាទអញ្ចឹងនៅក្នុងរូបភាពនេះមានដូចជា grandfather grandmother father mother sister baby brother Ratha dog and cat បាទអញ្ចឹងទាំងនេះគឺសុទ្ធសឹងតែជាសមាជិកនៅក្នុងគ្រួសារយើងរាប់បញ្ចូលទាំងសត្វចិញ្ចឹមរបស់ពួកគាត់ដែរបាទអញ្ចឹងយើងមើលទៅចំណុច B មួយចំណុចទៀតសិនបាទអញ្ចឹងនៅក្នុងចំណុច B match the names of the family members with the word that describe them បាទអញ្ចឹងគេឲ្យយើងផ្គូផ្គងឈ្មោះរបស់សមាជិកគ្រួសារជាមួយនឹងពាក្យដែលក៏ពណ៌នាអំពីពួកគេបាទអញ្ចឹងយើងមើលពាក្យដែលពណ៌នាអំពីពួកគេនៅទីនេះមានដូចជា dirty thin angry fat or happy small អញ្ចឹងយើងយកមកពីពណ៌នាជាមួយនឹងពាក្យដូចជា grandmother father mother father Ratha sister baby brother cat and dog ជាពាក្យដំបូងគេ dirty អញ្ចឹងយើងមើលទៅតើក្នុងរូបភាពនេះនរណាគេមានសភាព dirty មានន័យថាកខ្វក់ណាបាទអញ្ចឹងទាំងអស់គ្នាមើលរូបភាពហើយយើងអាចគូកងបានអញ្ចឹងសម្រាប់នៅក្នុងរូបភាពនេះអ្នកដែលមិនស្អាតជាងគេនោះបាទគឺត្រូវជាមួយនឹងរដ្ឋាអញ្ចឹងយើងមើលសភាពរបស់គាត់នាងគាត់មានខោអាវមានបាល់នៅក្នុងដៃហើយមើលទៅប្រឡាក់អញ្ចឹងកាលណាបើប្រឡាក់អញ្ចឹងគាត់អត់ស្អាតទេអត់ស្អាតគឺយើងប្រើជាមួយនឹងពាក្យថា dirty ហើយបន្ទាប់ទៀត sin អញ្ចឹង sin យើងបកប្រែជាភាសាខ្មែរយើងមានន័យថាស្គមអញ្ចឹងក្នុងរូបភាពនេះនរណាគេស្គមបាទអញ្ចឹងយើងធៀបគ្នារវាងប្តីហើយនិងប្រពន្ធមានន័យថាឪពុកម្ដាយរបស់រដ្ឋាបាទអញ្ចឹងឪពុកគាត់នឹងធំអញ្ចឹងទៅដល់ពេលម្ដាយតូចអញ្ចឹងមានន័យថាម្ដាយគាត់ sin អញ្ចឹងយើងដាក់ពាក្យបាទ sin ជាមួយនឹងម្ដាយបាទមានន័យថាម្ដាយនឹងស្គមបាទឥឡូវយើងបន្ទាប់ទៀតគឺមានពាក្យ angry នៅក្នុងរូបភាពនេះបាទនរណា angry នឹងនរណាអញ្ចឹងគឺមានតែសត្វឆ្មាហើយនិងសត្វឆ្កែទេអញ្ចឹងកាលណាវាជួបគ្នាគឺវាគុំគ្នាបាទវាខឹងនឹងគ្នាអញ្ចឹងកាលណាខឹងគ្នាគឺវាត្រូវជាមួយនឹងពាក្យថា angry dog cat អូខេបាទហើយទៅទី4គឺពាក្យយើង fat មិញបាទម៉ាក់របស់រដ្ឋាគាត់ស្គមអញ្ចឹងដល់ពេលទៅមើលប៉ារបស់គាត់គឺបាទគាត់ថត់អញ្ចឹងថត់ត្រូវគ្នាជាមួយនឹង father ហើយទី5នោះគឺ old អញ្ចឹងរូបភាពអ្នកដែលចាស់ជាងគេនៅក្នុងនេះគឺ grandmother and grandfather ទី6បាទទី6គឺ happy អញ្ចឹងយើងមើលក្នុងរូបភាពនរណា happy បាទ happy គឺយើងមើលទៅគឺប្អូនស្រីរបស់រដ្ឋាអូខេហើយមួយចុងក្រោយគឺតូច small តូចអញ្ចឹងនរណាតូចជាងគេគឺ baby brother ប្អូនប្រពៅអូខេអញ្ចឹងពាក្យទាំងអស់នេះគឺបរិយាយអំពីសមាជិកគ្រួសារបាទទាំងប៉ុន្មានដែលបានបង្ហាញនៅក្នុងរូបថតនេះឥឡូវយើងបន្តទៅចំណុចបន្ទាប់បាទ dirty thin angry fat or happy small this word tell us about the people and animal in the pictures they are adjectives បាទអញ្ចឹងពាក្យដូចជា dirty កខ្វក់ thin ស្គម angry ខឹង fat ធាត់ old ចាស់ happy សប្បាយ small តូចអញ្ចឹងពាក្យទាំងអស់នេះប្រាប់យើងអំពីលក្ខណៈរបស់មនុស្សហើយនិងសត្វនៅក្នុងរូបភាពអញ្ចឹងបើពាក្យហ្នឹងបង្ហាញអំពីលក្ខណៈរបស់មនុស្សត្រូវបានគេហៅថាជា adjective មានន័យថាជាគុណនាមអញ្ចឹងយើងមើលនិយមន័យរបស់វា an adjective is a word that tells us more about a noun អញ្ចឹងគុណនាមគឺជាពាក្យមួយដែលប្រាប់យើងបន្ថែមអំពីនាមចឹងមានន័យថាជាពាក្យដែលពិពណ៌នាទៅឲ្យនាម
Adjectives are also called describing words គុណនាមត្រូវបានគេហៅផងដែរថាជាពាក្យពិពណ៌នាមឧទាហរណ៍ a happy boy ក្មេងប្រុសសប្បាយរីករាយឥឡូវយើងមើលសំណួរមួយនៅខាងក្រោមនេះគេសួរថា which is an adjective and which is a noun អញ្ចឹងរវាងពាក្យ a happy boy តើពាក្យមួយណាជាគុណនាមហើយពាក្យមួយណាជានាមអញ្ចឹង boy នឹងជាឈ្មោះរបស់ក្មេងប្រុសដែលយើងអាចសម្គាល់ថាជាក្មេងប្រុសបានអញ្ចឹងក្នុងមេរៀនយើងមុនគេប្រាប់មកថាជានាមបាទឯពាក្យដែរពិពណ៌នាឬក៏បរិយាយអំពីក្មេងប្រុសនោះថាមានលក្ខណៈដូចម្ដេចសប្បាយរីករាយ happy គឺជាគុណនាមអូខេអញ្ចឹងនេះជាភាពខុសប្លែកគ្នារវាងនាមហើយនិងគុណនាមតែឥឡូវយើងបន្តទៅចំណុច C បន្តទៀតបាទអញ្ចឹងគេប្រាប់យើងថា use an adjective from the above animal then complete the sentences បាទអញ្ចឹងគេឲ្យយើងជ្រើសរើសពាក្យណានៅក្នុងប្រអប់ហើយយកវាទៅបំពេញអំពីសត្វនៅក្នុងប្រយោគខាងក្រោមនេះអញ្ចឹងប្រយោគគឺយើងមាន A B C រហូតដល់ H ហើយពាក្យនៅក្នុងប្រអប់គឺនៅខាងស្ដាំដៃរបស់យើងនេះគឺមាន angry មាន big មាន bushy មាន dirty fat ជាដើមអញ្ចឹងយកពាក្យទាំងអស់នេះមកបំពេញនៅក្នុងប្រយោគដែលនិយាយអំពីសត្វឧទាហរណ៍ដូចជា A look at this mouse អញ្ចឹង mouse មានលក្ខណៈដូចម្ដេច mouse គឺជាសត្វកណ្ដុរប៉ុន្តែយើងមើលថាលក្ខណៈរបស់សត្វកណ្ដុរវាមានសភាពដូចម្ដេចអញ្ចឹងនៅទីនេះពាក្យណាដែលពិពណ៌នាអំពីសត្វកណ្ដុរបានបាទអញ្ចឹងក៏មកខាត់ពេកខ្ញុំដាក់តែម្ដងគឺបាទយើងប្រើជាមួយនឹងពាក្យ little បាទអូខេអញ្ចឹងវាត្រូវគ្នាជាមួយនឹងសត្វកណ្ដុរឥឡូវយើងបន្តទៅមើលប្រយោគ B elephants are បាទអញ្ចឹងសត្វដំរីយ៉ាងដូចម្ដេចដែរគឺមានលក្ខណៈមកថា big សត្វដំរីគឺជាសត្វដែលធំហើយបន្ទាប់នោះគឺ giraffes បាទ giraffe have necks អញ្ចឹងសត្វ giraffe គឺធម្មតាវាវែងខ្ពស់អញ្ចឹងណាអញ្ចឹងកាលណាតែវាខ្ពស់ករបស់វាមានលក្ខណៈដូចម្ដេចដែរបាទអញ្ចឹងច្បាស់ជាវែងដូចគ្នាអូខេ giraffes has long necks មានន័យថាសត្វក៏វែងមានកនឹងវែងបាទហើយនេះឆ្មាអញ្ចឹងឆ្មាមានសភាព fat អញ្ចឹងit is a fat cat មានន័យថាជារូបភាពឆ្មាថត់ហើយបន្ទាប់ទៅទៀត a rabbit has a bushy tail បាទអញ្ចឹង tail យើងប្រែមកថាកន្ទុយបាទសត្វទន្សាយធម្មតាវាមានតិចវែងធំហើយកន្ទុយរបស់វាវិញគឺស្រមៅអូខេ bushy tail ហើយមួយទៀតនោះគឺ a tortoise បាទ tortoise គឺជាសត្វអណ្ដើកជាធម្មតាសត្វអណ្ដើកជាប្រភេទសត្វមួយដែលគេហៅថា slow animal សត្វដែលយឺតអញ្ចឹងវាដើរមិនលឿនទេបាទគេចឹងត្រូវជាមួយនឹងពាក្យ slow ហើយបន្ទាប់មកទៀតនោះគឺ pig អញ្ចឹងសត្វជ្រូកជាទូទៅហើយចូលចិត្តរស់នៅកន្លែងណាដែរបាទអញ្ចឹងវាអត់រើសកន្លែងទេអញ្ចឹងជាទូទៅកន្លែងដែលវារស់នៅគេហៅថា dirty places ជាទីកន្លែងដែលមិនសូវជាស្អាតទេអូខេ dirty បាទហើយប្រយោគចុងក្រោយ dogs are always with cats អញ្ចឹងសត្វឆ្កែជាទូទៅកាលណាបើជួបឆ្មាជាធម្មជាតិរបស់វាគឺតែងតែគេហៅថាឆ្លោះគ្នាឲ្យទៅជួបគ្នាពីរនាក់ហ្នឹងបាទអញ្ចឹងវាត្រូវជាមួយនឹងពាក្យថា angry អូខេអញ្ចឹងទាំងអស់នេះគឺសុទ្ធសឹងតែជាគុណនាមដែលយកមកពិពណ៌នាឬក៏បរិយាយពីនាមប្រាប់ពីលក្ខណៈរបស់នាមអូខេបាទឥឡូវយើងចប់លំហាត់ C ហើយយើងបន្តទៅលំហាត់បន្តទៀតគឺលំហាត់ D បាទលំហាត់ D គឺគេឲ្យយើង match the opposites បាទអញ្ចឹងផ្គូផ្គងនៅពាក្យផ្ទុយអូខេហើយពាក្យទី1នេះគឺគេផ្គូផ្គងឲ្យយើងហើយ beautiful វាផ្ទុយគ្នាជាមួយនឹងពាក្យថា ugly មានន័យថាស្រស់ស្អាតផ្ទុយនឹងមិនស្អាតអូខេអញ្ចឹងយើងមើលពាក្យបន្ទាប់ big អញ្ចឹង big ផ្ទុយនឹងពាក្យថា small អូខេធំផ្ទុយជាមួយនឹងតូចបាទទី3គឺ fast បាទ fast រហ័សឬក៏លឿនអញ្ចឹងផ្ទុយមក slow យឺតហើយទី4 fat បាទ fat ហ្នឹងថត់ផ្ទុយជាមួយនឹងពាក្យថា scum thin អូខេ thin scum ទី5 happy បាទ happy សប្បាយរីករាយអញ្ចឹងផ្ទុយជាមួយនឹងពាក្យថា sad កើតទុក្ខក្រៀមក្រំអូខេទី6 high ខ្ពស់អញ្ចឹងខ្ពស់ផ្ទុយជាមួយនឹង low ទៀតទី7 hot ក្តៅផ្ទុយជាមួយនឹងពាក្យថា cold ត្រជាក់
ទី8 light បាទ light ប្រែថាស្រាលហើយផ្ទុយជាមួយនឹងស្រាលគឺ heavy ធ្ងន់ហើយទី9 long វែងផ្ទុយជាមួយនឹង short ខ្លីទី10 old ចាស់ផ្ទុយជាមួយនឹង young ក្មេងបាទមួយចុងក្រោយគឺ right ប្រែត្រឹមត្រូវផ្ទុយជាមួយនឹងពាក្យថា wrong ខុសអូខេអញ្ចឹងទាំងអស់នេះគឺសរសឹងតែជាពាក្យផ្ទុយនឹងគ្នាបាទអូខេឥឡូវយើងបន្តទៅលំហាត់មួយចុងក្រោយរបស់យើងគឺលំហាត់ E បាទលំហាត់ E គឺគេឲ្យយើងបំពេញនៅចន្លោះបាទហើយជាមួយនឹងគុណនាមដែលយើងសិក្សាមកមួយចំនួនមិញអូខេអញ្ចឹងដំបូងគេ fairy and ugly monster អញ្ចឹង fairy ប្រែថាទេពធីតាអញ្ចឹងណាហើយ monster ប្រែថាសត្វចម្លែកអញ្ចឹងមានន័យថាទេពធីតាហើយនឹងសត្វចម្លែកដ៏អាក្រក់មួយអញ្ចឹងបើសិនជាផ្ទុយជាមួយនឹងអាក្រក់បាទវាច្បាស់ជា beautiful គឺស្រស់ស្អាតអញ្ចឹងមានន័យថាទេពធីតាស្រស់ស្អាតប៉ុន្តែបើសត្វចម្លែកនោះវិញគឺអាក្រក់អូខេអញ្ចឹងមានន័យថាយើងស្វែងរកពាក្យដែលវាផ្ទុយគ្នារវាងប្រយោគទាំងពីរអូខេអញ្ចឹងយើងទៅប្រយោគបន្ទាប់គឺ a big book បាទអញ្ចឹង a big book សៀវភៅធំមួយក្បាលផ្ទុយជាមួយនឹង a small book សៀវភៅតូចមួយក្បាល a fast runner and a បាទអញ្ចឹង fast ប្រែទៅលឿនអញ្ចឹងអ្នករត់ប្រណាំងលឿនផ្ទុយជាមួយនឹង a slow runner អ្នករត់ប្រណាំងយឺតបាទហើយបន្ទាប់មកទៀតគឺ cat and thin cat អញ្ចឹង thin cat មានន័យថាឆ្មាស្គមអញ្ចឹងផ្ទុយជាមួយនឹងឆ្មាស្គមគឺបាទឆ្មាថត់អូខេ fat cat ហើយបន្តមកទៀត a happy face and a បាទ sad face អញ្ចឹងកាលណា happy ផ្ទុយជាមួយនឹង sad ហើយមួយទៀត a high mountain and a valley អញ្ចឹងមានន័យថាភ្នំដែលខ្ពស់ផ្ទុយជាមួយនឹងជ្រលងភ្នំដែលទាបហើយពាក្យបន្ទាប់នោះគឺ a cold day បាទ cold day ថ្ងៃត្រជាក់អញ្ចឹងផ្ទុយជាមួយនឹងថ្ងៃត្រជាក់គឺ a hot day អូខេថ្ងៃក្តៅបាទហើយមួយទៀត a heavy load មានន័យថាការផ្ទុកធ្ងន់ផ្ទុយជាមួយនឹងបាទការផ្ទុកស្រាល light load បាទ light load ហ្នឹងចំនួនផ្ទុកឬក៏ទម្ងន់ផ្ទុកស្រាលហើយបន្តមកទៀត a long line ជួរវែងផ្ទុយជាមួយនឹង short line មានន័យថាជួរខ្លីអូខេហើយមួយទៀត a younger ក្មេងស្រីក្មេងផ្ទុយជាមួយនឹងស្ត្រីដែលមានវ័យចំណាស់ an old woman and a younger បាទហើយមួយចុងក្រោយ a right answer ផ្ទុយជាមួយនឹង a wrong answer មានន័យថាចម្លើយដែលត្រឹមត្រូវគឺផ្ទុយគ្នាជាមួយនឹងចម្លើយដែលមិនត្រឹមត្រូវឬក៏ខុសបាទអូខេអរគុណច្រើនជាងថ្ងៃនេះការបង្ហាញអំពីមេរៀនគុណនាមបានមកដល់ទីបញ្ចប់ហើយបើសិនជាបងប្អូនទាំងអស់គ្នាមានចំណុចណាដែលមិនទាន់ច្បាស់ឬក៏នៅស្បិចស្ពិលបាទអាច comment សួរខ្ញុំនៅខាងក្រោមបានខ្ញុំរីករាយផ្ដល់ចម្លើយជូនអ្នកទាំងអស់គ្នាគ្រប់ពេលបាទជាចុងក្រោយអរគុណច្រើនសុខភាពល្អបាយបាយ